ច្បាប់ថ្មីរបស់រុស្ស៊ីនឹងដកសិទ្ធិប្រជាធិបតេយ្យនានាដែលមិនគាំទ្រប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែន ប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីបានរាយការណ៍នៅថ្ងៃពុធទី15ខែមីនាថាសម្ដាវិសោធនកម្មច្បាប់សង្ជាតិរបស់រុស្ស៊ីនឹងអនុញ្ញាតឲ្យដកហូតសង្ជាតិដែលតទៅបានសម្រាប់ការកបោតជាតិនិងធ្វើឲ្យខូចកិត្តិយសដល់ប្រតិបត្តិការយោធារបស់ទីក្រុងមូស្គូនៅក្នុងប្រទេសអ៊ុយក្រែនភ្លាមៗបន្ទាប់ពីការបញ្ជូនกองទ័ពរបស់ខ្លួនចូលទៅក្នុងប្រទេសអ៊ុយក្រែនកាលពីជាងមួយឆ្នាំមុនប្រទេសរុស្ស៊ីបានណែនាំច្បាប់សង្គ្រាមដទូលំទូលាយដើម្បីលោកបំបត្តិសម្លេងមិន គ្រប់គ្រងចម្ពោះយុទ្ធនាការរបស់ខ្លួនរុស្ស៊ីតែងតែហៅសកម្មភាពរបស់ខ្លួននៅអ៊ុយក្រែនថាជាប្រតិបត្តិការយោធាពិសេសខណៈអ៊ុយក្រែននិងសម្ព័ន្ធមិត្តបញ្ជាក់ថានោះជាទង្វើឆ្លៀនពៀនពេញទំហឹងដើម្បីទន្ទ្រានយកទឹកដីមែនទែនទៅវិសោធនកម្មច្បាប់ស្តីពីការដកហូតសិងជាតិដែលតក្កងនឹងការកបោតជាតិគឺដោយសារតែពួកគេធ្វើឲ្យប៉ះពាល់ដល់ប្រតិបត្តិការយោធាពិសេសនេះបើតាមទីភ្នាក់ងារសារព័ត៌មាន OIA បានដកស្រង់សម្ដីលោក Constantin Zatulin ដែលជាអនុប្រធានទី1នៃគណៈកម្មាធិការសភាស្ដីពីកិច្ចការរដ្ឋអន្តរជាតិ Commonwealth of Independent States ឬហៅកាត់ថា CIS សំណើវិសោធនកម្មនេះត្រូវបានដាក់ជូនគណៈកម្មាធិការរួចរាល់ហើយ CIS ត្រូវបានបង្កើតឡើងក្នុងឆ្នាំ1991ដោយប្រទេសរុស្ស៊ីនិងក្រុមនៃអតីតសាធារណរដ្ឋសូវៀតនៅឆ្នាំ2022ផ្អែកលើតនន័យពីក្រសួងកិច្ចការផ្ទៃក្នុងរបស់រុស្ស៊ីមនុស្សជាង691,000នាក់បានទទួលសិងជាតិរុស្ស៊ីដោយជិតពាក់កណ្ដាលមកពីសមាជិកប្រទេស CIS ថ្ងៃថ្ងៃនេះគិតពីថ្ងៃអង្គារទី14ខែមីនា សភាជាន់ទាបរបស់រុស្ស៊ីបានបោះឆ្នោតអនុម័តវិសោធនកម្មច្បាប់ដែលនឹងដាក់ទណ្ឌកម្មអ្នកដែលរកឃើញថាមានទោសពីបទប្រមាថក្រុមអ្នកស្ម័គ្រចិត្តដែលប្រយុទ្ធនៅអ៊ុយក្រែនវិមានក្រមឡាំងបញ្ជាក់ថាប្រជាជនរុស្ស៊ីភាគច្រើនគាំទ្រសកម្មភាពរបស់ខ្លួននៅអ៊ុយក្រែនគូបញ្ជាក់ថាការធ្វើឲ្យខូចកិត្តិយសกองទ័ព អាចត្រូវផ្តន្ទាទោសដាក់ពន្ធនាគាររហូតដល់5ឆ្នាំខណៈបើដល់ការផ្សព្វផ្សាយពោរដែមមានពិតដោយចេតនាអាចនឹងត្រូវកាត់ទោសឲ្យជាប់គុករហូតដល់15ឆ្នាំ